ông quay cho. Ông chủ nhiệm đặc biệt mình to cái chấm nạc ca này tại vị sản nạc ca là to từ nì cứ ông nhiệm đặc thưa sản nạc ca sẽ đáp sắc khay cam xã xây để mình hạ dân niêm pi thì xí đề bởi dũ bồng bầy rơi hà sắp bồng bầy bồng trời gạt xây cho mà cần cái lại bắt đọc khay cam để không bắt tục sản nạc ca. Số sợi lục xạ xây ta lục mua ấy bà nhom mua mòm sườn bà ô côn lục mòm sườn hay nơi khăn ông ai cả xa cà pì miền nơi khăn ông sườn ông rướng cứ mình miền mua mòm sườn tê miền mua hay sườn muột cho hay thì một nâng nâng nà kì. Rụp tè môi tè chmô pi bạn. Ê lời này lúc pra pra chmô plơ cá chmô ấy kì bật bật gọt. บาดพลอกาชมวมอมเสื่อมจ้าชมวเฮงสมุดนี้ลูกปราปรานเป็นหนาหัดไอ้บานเจียปีมนมาลูกชลายทาลูกชมวเฮงสมุดได้มันเมียนชมวคราหรือก็ชมวตีปีระบาลูกถ้าชมวมอมเสื่อมตีបានចេះខ្ញុំជម្រាបពួកកាលពីកាលខ្ញុំមិនទាន់បានធ្វើការនៅពេលនោះខ្ញុំបានឈ្មោះយកឈ្មោះខ្ញុំហេងសមួតដល់ពេលខ្ញុំចូលធ្វើការខ្ញុំដាក់ដំណងធោដល់ពេលឈ្មោះខ្ញុំបញ្ជូនទៅក្រដល់អង្គភាពខ្ញុំគេបានបញ្ជូនឲ្យខ្ញុំជំនួសឈ្មោះគេដូច្នេះបានន័យថាខ្ញុំប្រើឈ្មោះគេតែម្ដងដូច្នេះហេតុសមុទ្រអាចបាននេះទេគេទទួលស្គាល់តែមមសឿមបានឈ្មោះកំណើតរបស់លោកឈ្មោះអីគេឈ្មោះកំណើតរបស់ខ្ញុំបាទឈ្មោះហេងសមុទ្រហើយលោកកើតនៅថ្ងៃខែឆ្នាំណាថ្ងៃទី24ខែកុម្ភៈឆ្នាំ1956ហើយទីកន្លែងកំណើតរបស់លោកលោកកើតនៅទីកន្លែងណាទីកន្លែងខ្ញុំបាទកើតនៅភូមិថ្មី
ខាងត្បូងឃុំណាំតៅស្រុកភ្នំស្រុកខេត្តបាត់ដំបងសប្តាហ៍នៅខេត្តបន្ទាយមានជ័យចុះទីលំនៅបច្ចុប្បន្នរបស់លោកលោករស់នៅទីកន្លែងណាទីលំនៅខ្ញុំបាទបច្ចុប្បន្នគឺនៅភូមិថ្មីខាងត្បូងឃុំណាំតៅស្រុកណាំស្រុកខេត្តបន្ទាយមានជ័យលោកប្រកបមុខរបរធ្វើអ្វីសប្តាហ៍ថ្ងៃនេះលោកខ្ញុំបាទប្រកបមុខរបរសប្តាហ៍ថ្ងៃអត់មានមុខរបរអីទេធ្វើស្រែចម្ការឪពុកបង្កើតរបស់លោកឈ្មោះអីហើយម្ដាយបង្កើតរបស់លោកគាត់ឈ្មោះអីឪពុកម្ដាយខ្ញុំឪពុកខ្ញុំឈ្មោះអ៊ុយសមឿនស្លាប់ហើយម្ដាយជីមយ៉ាងក៏ស្លាប់ដែរចុះប្រពន្ធរបស់លោកឈ្មោះអីហើយលោកមានកូនប៉ុន្មានអ្នកខ្ញុំបាទមានកូន4នាក់ហើយប្រពន្ធឈ្មោះស៊ីមឡុនឥឡូវហ្នឹងចំពោះមុខអង្គជំរះហ្នឹងលោកប្រើឈ្មោះអីពិតប្រាកដដើម្បីអង្គជំរះកំណត់អត្តសញ្ញាណលោកឲ្យបានច្បាស់លាស់សំខាន់គឺឈ្មោះហ្នឹងទី1ដើម្បីឲ្យច្បាស់លាស់តើលោកសម្រេចប្រើឈ្មោះអីព្រោះឯកសារតែដល់អញ្ចឹងវាមានឈ្មោះ2វាខុសគ្នាមិនមែនឈ្មោះហៅក្រៅទេឥឡូវនេះបាទឥឡូវគេទទួលស្គាល់ខ្ញុំបាទដើក្នុងឈ្មោះបញ្ជីគឺមុំសឿមម្ដងព្រោះខ្ញុំធ្វើការវាដាក់គេដាក់មុំសឿមហ្នឹងឈ្មោះមុំសឿមហើយលោកមុំសឿមហើយតាមរបាយការណ៍របស់ក្រុមជីសមរការថាតាមសមត្ថភាពដែលលោកអាចដឹងនឹងថាលោកមិនមានចំណងញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោតទាំងពីររូបនួនជានិងខៀវសំផននិងបុគ្គលដែលត្រូវបានទទួលយកជាដើមម្ដងរដ្ឋបព្វនេះក្នុងរឿងក្តី002នេះទេតើពិតមែនដែរទេបាទមានអីទេខ្ញុំពាក្យប៉ុនស្គាល់ហើយថាលោកបានស្បត់រួចហើយមុននឹងចូលមកកាន់កន្លែងផ្ដល់សេវាកម្មនៅក្នុងបន្ទប់សកម្មភាពនេះតើពិតមែនដែរទេបាទខ្ញុំបានចូលស្បត់រួចហើយលោកមុំសឿមនៅក្នុងនាមលោកជាស័ក្តិសិទ្ធិនៅក្នុងកិច្ចដំណើរការនីតិវិធីសកម្មការចំពោះមុខអង្គជំរះលោកអាចបដិសេធក្នុងការឆ្លើយនឹងសំណួរឬការសុំឲ្យលោកធ្វើអត្ថាធិប្បាយដែលនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងសិទ្ធិមិនប្រឆាំងធ្វើសក្ខីកម្មប្រឆាំងនឹងខ្លួនឯងករណីកិច្ចក្នុងនាមលោកជាស័ក្តិសិទ្ធិត្រូវផ្ដល់សក្ខីកម្មនៅចំពោះមុខអង្គជំរះត្រូវតែឆ្លើយតបទៅនឹងរាល់សំណួរទាំងឡាយដែលភាគីឬជាក្រុមនៃអង្គជំរះសួរចំពោះលោកលើកលែងតែសំណួរដែលនាំឲ្យការឆ្លើយតបរបស់លោកឬការធ្វើអត្ថាធិប្បាយរបស់លោកដែលនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងហើយក្នុងនាមលោកជាស័ក្តិត្រូវតែឆ្លើយតែការណាដែលពិតដែលលោកបានដឹងបានឮបានឃើញបានចងចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេតដែលផ្ទាល់នៅព្រឹត្តិហេតុឬហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីឬជាក្រុមនៃអង្គជំរះសួរចំពោះលោកលោកមុំសឿមតើលោកធ្លាប់បានផ្ដល់សក្ខីកម្មឬក៏ផ្ដល់កិច្ចសម្ភាសជាមួយនឹងអ្នកស៊ើបអង្កេតនៃការិយាល័យថាចក្រមស៊ើបអង្កេតដែរឬទេក្នុងរយៈពេលកន្លងមកហើយបើសិនបើមានធ្វើប្រមាណដងធ្វើនៅទីកន្លែងណានៅពេលណាលោកចាំដែរទេបាទខ្ញុំបានធ្វើនៅផ្ទះរបស់ខ្ញុំនៅភូមិថ្មីឃុំណាំតៅស្រុកមិនស្រុកនៅឆ្នាំ2009ខែមករាលោក
នៅមុនពេលចូលមកចំពោះមុខអង្គជំរះនេះតើលោកបានពិនិត្យមើលឬបានអាននៅកំណត់ហេតុដែលបានដែលលោកបានផ្ដល់សិក្ខាកម្មកាលពីពេលមុននោះដើម្បីរំលឹកការចងចាំដែរឬទេបាទបាទអានក៏វាដូចថាផ្លិចនិយាយទៅវាផ្លិចផ្លិចក្រោយមិនសុចបានច្បាស់លឿនទេអីតាមសមត្ថភាពដែលលោកអាចដឹងបានតើលោកអាចបញ្ជាក់បានដែរទេថាកំណត់ហេតុដែលលោកបានអានដើម្បីរំលឹកការចងចាំគឺពិតជាត្រឹមត្រូវឬសមស្របស៊ីសង្វាក់គ្នាទៅនឹងកិច្ចសម្ភារដែលលោកបានធ្វើជាមួយអ្នកស៊ើបអង្កេតកាលពីពេលមុននៅនឹងផ្ទះរបស់លោកនោះដែរឬទេបាទឥឡូវនៅនេះខ្ញុំសូមថានៅពេលដែលខ្ញុំបានសម្ភាសជាមួយក្រុមដែលចោះទៅខ្ញុំបាននិយាយជាមួយតែមានចំណុចខ្លះក៏មិនទាន់បានច្បាស់លាស់នៅដែរតែប្រការនិយាយទៅហើយមានការខុសដូច្នេះខ្ញុំសូមលើកយកចំណុចខ្លះខ្លះមកជូនអង្គគុំព្រោះកាលសម័យគិតទៅឆ្នាំ1975គឺថ្ងៃ17មេសាឆ្នាំ1975ខ្ញុំយើងអត់តន់ចង់ដឹងអញ្ចឹងទេយើងចង់ដឹងគាត់ទៅខ្លឹមសារទាំងទម្រង់នៃកំណត់ហេតុដែលលោកបានអានមុននេះដើម្បីរំលឹកការចងចាំអំពីអ្វីដែលលោកបានឆ្លើយពីពេលមុនវាសមស្របវាដូចគ្នាឬក៏វាប្រហាក់ប្រហែលគ្នាទៅនឹងទម្រង់ឬក៏ទៅនឹងចម្លើយរបស់លោកដែលបានឆ្លើយតបជាមួយអ្នកស៊ើបអង្កេតកាលពីឆ្នាំ2009នៅនឹងផ្ទះរបស់លោកនោះដែរឬទេយើងអត់តន់សួរលំអិតទេតែរឿងលំអិតនិភាគីគេនឹងសួរជាពេលក្រោយណាស់ដែលកាត់ចោះទៅខ្ញុំសំណុំរឿងដែលបាននិយាយនោះគឺបានដូចថាខ្ញុំបាននិយាយជាមួយហើយនៅពេលដែលកាត់បាននិយាយសួរខ្ញុំក៏បានឆ្លើយគឺត្រឹមត្រូវជាមួយនឹងសំណួរនោះមិញមុនពីព្រឹកមករហូតដល់ពេលនេះលោកបានអានទេអានឯកសារនឹងទេអានអានឡើងវិញទេអានដែរក៏តែវាដូចថាចាំអត់បានបាទលោកចាំដែរទេថាកាលពីគេសួរលោកនៅឆ្នាំ2009នៅផ្ទះរបស់លោកនោះតើលោកប្រើឈ្មោះអីមិនបាទប្រើគាត់ដាក់ខ្ញុំដាក់ឈ្មោះហេសមួតក្នុងរយៈពេលមិនយូរផងអីក៏លោកប្រើខុសគ្នាហើយកាលនោះហើយដែរក៏លោកមិនប្រើឯឈ្មោះមុំសឿមលោកបាយជាប្រើឈ្មោះនៃហេងសមួតហើយដល់ពេលមកចំពោះមុខនេះពេលនេះលោកថាខ្លួនលោកឈ្មោះមុំសឿមមានហេតុផលយ៉ាងម៉េចទៅខ្ញុំបានគិតថាខ្លួនខ្ញុំនៅពេលដែលគេចោះសម្ភាសមិនបានគិតដល់ថារឿងនេះវាជារឿងមួយដែលថាសម្រាប់គេយកមកជាផ្លូវការនេះទេនិយាយត្រង់ក្នុងការសួរអញដោចំពោះសាក់សៃរូបនេះអនុវត្តតាមវិធាន91ស្ទួននៃវិធានផ្ទៃក្នុងអង្គជំរះផ្ដល់វិធីការជូនទៅសហពេញ្ញាសួរអញដោសាក់សៃរូបនេះមុនភិក្ខីដទៃទៀតនៅរឿងក្តីហើយសូមបញ្ជាក់ថាសហពេញ្ញារួមទាំងសហមិត្តវិញដល់មុខតំណាងដើមរងរដ្ឋនេះមានរយៈពេលកន្លះថ្ងៃគឺពីរវគ្គនៃថ្ងៃសកម្មភាពក្នុងការសួរសាក់សៃរូបនេះសូមអញ្ជើញតំណាងសហពេញ្ញាThank you, Mr. President, and good afternoon to Mr. President, Your Honors, Council, and everyone in and around the courtroom. And good afternoon to you also, Mr. Mom Suum. My name is Travis Farr. I'm a lawyer
with the Office of the Co-Prosecutors, and I'll be asking you a number of questions this afternoon. Now, you covered a number of topics in your witness statement, but I'm going to be focusing on your experiences at the Trappiang Tamal Dam worksite. So to start with, can you just tell us, to the best of your memory, When you were sent to the Trappiang Tamal Dam worksite? First arrived at the Trappiang Tamal Dam worksite, had the construction already begun at that point? I'm trying to establish the time you were there. Are you able to give us a month and year when you arrived, or do you not remember? And did you remain at the Trappiang Tamal Dam worksite until construction was completed on the dam? Okay, thank you for that. When you went to the Trappiang Tamal Dam worksite, did you volunteer to go or were you sent? Which work site were you removed from? ដកចេញពីអង្គភាពឃុំនៅតាមចល័តភូមិឃុំគេឲ្យទៅជ្រុតស្រោនៅថ្មពួកដល់ពេលចាប់ពីថ្មពួកបានជ្រុតស្រោរួចនៅថ្មពួកបានគេបញ្ជូនយើងខ្ញុំឲ្យមកអង្គទៅពីថ្មមកលើកតំណប់ឲ្យធ្វើស្ពានឲ្យសម្ដេចអង្គទីត្រូវការនៅពេលនោះគឺចង់ប្រើទីណាក៏បានអត់មានអីទេគឺចេះតែធ្វើទៅ
And who was it who sent you to Trapiang Thmo Dam? អ្នកណាជាអ្នកបញ្ជូនលោកទៅការដ្ឋានទំនប់ត្រពាំងថ្ម? ពួកការបញ្ជូនរបស់គេគឺញ៉ៃរុំនៅក្នុងការងារនោះខ្ញុំក៏នេះដែរវាមានប្រធានរបស់គេប្រធានកងប្រធានក្រុមគេក្នុងអង្គភាពគេចាត់កម្លាំងចែកកម្លាំងគ្នាទៅមួយទីនេះមួយទៅនោះចែកតាមនេះគេចាត់តាំងនេះខ្ញុំអត់ដឹងថាគេចាត់ណាអីទេក៏ត្រូវតែតោកចេះតោទៅបានគិតទេព្រោះនៅពេលនោះមានបានគិតអីទាំងអស់ចេះតែដើរចេះតែតោSo you just said they could send me anywhere they liked and you had to follow the assignment. Why did you have to follow their assignment? ដែរលោកត្រូវតែគោរពតាមការចាត់តាំងហ្នឹងហេតុអីបានជាក៏លោកត្រូវតែគោរពតាមការចាត់តាំងយ៉ាងដូចនេះនោះខ្ញុំជម្រាបបើខ្ញុំមិនទៅមិនបានព្រោះការងារទាំងអស់នោះវាត្រូវតែទៅបង្ខំចិត្តត្រូវតែទៅបើមិនចង់ក៏ត្រូវតែចង់And why did you feel that you had no choice in that matter? I had away ban lok mean arom kit tha lok khmien chmreus trou tae tou. Ba mon tou ki tha jeung reung teung nang angka reung teung chbap.And what did you think would happen to you if they decided you were stubborn? ដែរបើសិនណាជាគេបើគេយល់ខ្ញុំសូមជំទាស់លោកប្រធាននេះជាកិច្ចសំណួរសួរឲ្យស្មានស្មានហើយ Your Honor, I'm not asking for speculation. I'm asking for the witness's subjective perception of his position, which is certainly relevant to the voluntariness of what happened. ពាក់ព័ន្ធទៅនឹងថាតើគាត់ទៅធ្វើការនៅទីនោះស្ម័គ្រចិត្តឬក៏យ៉ាងណាបាទអរគុណបដិសេធនៅសេចក្តីជំទាស់របស់មេធាវីការពារក្តីលោកកនុនជាសំណួរនេះអាចសួរបានអង្គរដ្ឋធ្វើការស្ដាប់ចម្លើយតបរបស់សាក់សីទៅនឹងសំណួររបស់តំណាងសាប្រញ្ញាអន្តរជាតិសាក់សីឆ្លើយតបនៅសំណួរដែលសួរចុងក្រោយមិញដោយតំណាងសាប្រញ្ញាអន្តរជាតិលោកប្រធានតាមរយៈការបកប្រែមិញសំណួរមិនទាន់បានបកប្រែជាភាសាខ្មែរពេញលេញទេដូច្នេះខ្ញុំគិតថាទាំងសាក់សៃទាំងខ្ញុំក៏ចង់ដឹងសំណួរនោះសិនដែរបាទសូមអរគុណដំណាក់សាបញ្ញាអន្តរជាតិតាំងសំណួរចុងក្រោយសាយថ្មីម្ដងទៀតឲ្យបានច្បាស់លាស់Yes, Mr. President, I'll do that. បាទលោកប្រធានខ្ញុំនឹងសួរឡើងវិញ Mr. Witness, can you tell us what you believe would happen? អង្គជំនះបានទេថាលោកជឿថាមានអ្វីកើតឡើងបើលោកដឹកសែតមិនទៅធ្វើការហើយបើសិនណាជាកិច្ចចាត់លោកថាលោកនេះរឹងទៅតឹងបាទបាទការធ្វើអីបដិសេធអត់បានដាច់ខាតព្រោះអង្គការចាត់តាំងឲ្យត្រូវតែទៅពោះយើងអត់មានរឿងទឹងបានទេធ្វើអីនៅក្របមកការចាត់តាំងទាំងអស់ Okay, thank you. បានអរគុណ I'd like to ask you now a little bit about the organization and the hierarchy of the workforce. អំពីរចនាសម្ព័ន្ធនៃការគ្រប់គ្រងនៅការដ្ឋានទំនប់ត្រពាំងថ្មដំបូងសូមលោកឆ្លើយមើលថាតើលោកនៅពេលនោះស្ថិតនៅកងណា ក៏គំអត់ទាន់ឆ្លើយតបថាស្អី
នៅអាងតាពាំងថ្មខ្ញុំបាទដែលធ្វើនោះគឺហៅកងតំបន់កងចល័តតំបន់ And which sector was the mobile unit associated with? Which sector number? កងរបស់លោកហ្នឹងស្ថិតនៅចំណុះឲ្យតំបន់លេខប្រមាណបាទតំបន់នោះគេហៅតំបន់5នៅតំបន់5បាទ Do you know who was the overall លោកដឹងទេតើអ្នកណាជាអ្នកគ្រប់គ្រងទូទៅនៅកងហ្នឹងនៅក្នុងតំបន់5ហ្នឹងខ្ញុំចាំមិនច្បាស់ដែរព្រោះតំបន់គេថាតំបន់5ដល់ឃើញអ្នកដឹកនាំក៏ដល់តែ skill វាមិនច្បាស់ដែរទៅតាមមុខនេះថាតវ៉ាល់ថាតវ៉ាល់តាមគេទៅខ្ញុំសូវដែលហ៊ាន skill វាកណ្ដាលគ្រប់គ្រងនៅតំបន់នោះWhen you say that Tabal is the overall leader, what did you understand Tabal's position to be? No, that room, that got me into the tea by day. Cut crop grown one, cut crop grown a lot. The numb took a long out young morning.Okay, so other than the Sector 5 mobile unit, are you aware of any of the other units present at the Trapian Thamawadang website? I have a lot of people who are in the Trapian Thamawadang website.ពេលនោះមិនបានច្បុកច្បល់ងាកបានទេណានោះកន្លែងណាកន្លែងនោះ Do you have any idea what the total number of workers was at the Trapping Tomodam work site? ចំនួនកម្មករពលករធ្វើការសរុបទាំងអស់នៅការដ្ឋាននឹងមានទាំងអស់ប្រមាណអ្នកដែរលោកសួរចាក់ខ្ញុំមិនសឹកមិនដឹងទេព្រោះវាច្រើនដឹងតែច្រើនមកថាចំនួនប្រមាណខ្ញុំអត់ដឹងទេI want to ask you now about a person that you mentioned in your statement. ឥឡូវនេះខ្ញុំសូមលើកឈ្មោះម្នាក់ដែលលោកឡើងឈ្មោះម្នាក់ខ្ញុំយកមកនិយាយ You mentioned him as your chief. ថាឈ្មោះ And my question is, can you tell us how many people meow had under his direct command? គ្រប់គ្រងមនុស្សប្រមាណអ្នកដែរ តាតញ៉ៅគាត់គ្រប់គ្រងមកក្រុមនិយាយរួមគេហៅកងធំគេកងវរៈមានកម្លាំងប្រមាណកម្លាំង3កងតូចមកកងតូច30នាក់ So is it correct then that a big unit ទេដែលថាកងធំ approximately 90 workers គឺមានសមាជិកប្រហែលជា99នាក់ត្រឹមត្រូវដែរទេនេះក៏ណោះដូចជាមិនគ្រប់ទេព្រោះចល័តនាមតកងទេអត់ដូចជាមិនគ្រប់ចំនួនប្រមាណទេបាទខ្លះភ័យចឹងខ្លះ30អត់ទៀងគ្រប់តាមចំនួនរៀបទេ And this what you call big unit was that in turn part of an even bigger unit as far as you know តាកងធំហ្នឹងតាមដែលលោកដឹងហ្នឹងវាវាធំប៉ុន្មានអីពតប៉ុណ្ណាដែរកងធំវាស្មើនឹង3កងតូចពួកក្នុងក្រុមចល័តគេចែកជាកងយ៉ាងមានកងតូចកងធំមានក្នុង3កងតូចនេះវាស្មើនឹងគេមកវរៈព្រះកងធំ
អានេះខ្ញុំនិយាយមិនសូវច្បាស់ដែរណារឿងកងធំកងតូចក៏ថាក្នុងក្រុមរបស់ខ្ញុំគេហៅមួយកងតូចមួយកងតូចវាមាន30នាក់Did you ever hear the terms platoon or company or battalion referred to with reference to any of the units in the Sector 5 mobile unit? តើគេមានប្រើប្រាស់ពាក្យទាំងអស់នេះដែរទេសម្រាប់កងចំណុះឲ្យតំបន់5នេះ? មកអត់ទាន់ឆ្លើយតបមិនដឹងអាកងតូចហ្នឹងមិនកងធំមិនក៏ថាក្នុងអាកងតូចគេថា30នាក់គេរៀបចំតាមចល័តក្នុងចល័តក្រុមនីមួយមួយក្នុងអាក្រុមវាមាន10 12នាក់ឬក៏10នាក់តាមចំនួនមនុស្សដែលគេអាចរៀបទៅបានបើរៀបប្រមាណក៏គេគ្រប់ចំនួនកងគេដែរដើម្បីងាយស្រួលកងនេះកងនោះទៅព្រោះខ្ញុំនិយាយនៅកងផ្សេងទៅគេក៏នៅកងផ្សេងទៅOkay. So, going back to Niao, the big unit chief, did he give you instructions or assignments about your work, or any other aspects of your life at the Trapiang Tumor Dam worksite? The chief said that he gave you instructions or assignments about your work, or any other aspects of your life at the Trapiang Tumor Dam worksite?ធ្វើអីគិតប្រជុំបានដាក់ទិសបដយដាក់ធ្វើត្រូវធ្វើផែនការអីគិតនៅអ្នកប្រកបជាត្រូវសន្រុកធ្វើណាអីមានផែនការអីគេមកប្រាប់តាមក្រមតាមកងអីទៅឥឡូវលោកឯងត្រូវសម្រេចផែនការនេះផែនការនោះត្រូវធ្វើឲ្យបានគិតអ្នកដូចថាគិតទទួលទិសពីលើមកគិតមកដាក់តាមក្រមតាមកងទៅYou've just said that he received instructions from above and relayed those instructions to you. Can you tell us how you know about him receiving instructions from above? ធ្វើម៉េចបានជាលោកដឹងថាញាវនេះទទួលបញ្ជាពីលើមកចាំបើគិតពេលគិតទៅប្រជុំគិតប្រាប់កូនចៅថាឯងទៅប្រជុំណាពេលទៅប្រជុំដែរទៅប្រជុំឯណាពួកខ្ញុំនេះតូចតូចចាអពែមកវិញកាត់ធ្វើផែនការរំកាត់ You've said you don't know where he attended the meetings. Do you know who he attended these meetings with? ប្រជុំនៅណាទេប៉ុន្តែតើគាត់លោកដឹងថាគាត់ទៅប្រជុំជាមួយអ្នកណាទេខ្ញុំអត់ដឹងទេព្រោះការប្រជុំចាស់ចាស់មិនដឹងទេOkay. Can you tell us whether Niao remained the big group chief for the entire time you were at the Trapiang Tumor Dam worksite? ពេញមួយរយៈពេលលើកទំនប់ត្បៀងថ្មហ្នឹងឬក៏យ៉ាងណាពេលញាវនេះគឺធ្វើបានក៏តែអត់ដល់ពេលនេះខ្ញុំនៅចុងឆ្នាំ77ដើមឆ្នាំ77ឬក៏ចុងឆ្នាំ77ខ្ញុំបាត់នៅពេលជាមួយកឹតនៅដល់ពេលនេះទៅពីថាកឹតគេចាប់កឹតបាត់កឹតថាដឹងទៅណាស្រាប់តែបាត់កឹតដល់ពេលចាស់ទៅពួកខ្ញុំក៏ចាប់ដើមបែកបាក់គ្នាណាស់ឮតានេះរដីខ្ញុំមិនដែលដឹងបាទដល់ពេលប្រុសប្រព្រឹត្តចាស់ទៅវាអត់ដឹងថាអ្នកណាទៅណាទៅណីខ្លៃរៀងខ្លួនបាត់អ្នកដឹកនាំធំតែតែងមកបាត់ទៅពួកខ្ញុំបែរទីរត់ពីថាបច្ចេកគ្នាទៅមានណាបាននៅខ្លះទៅនេះខ្លះទៅនោះតាមក្រុមតាមកងខ្លះគេប្រមូលគ្នានៅវិញទៅខ្លះខ្ញុំរត់មកផ្ទះវិញទៅ
Okay. I'd like to get a bit more clarity on when ចុងយល់បានច្បាស់បន្តិចថានៅពេលណាដែលតាតាញ៉ៅបាត់ខ្លួននៅពេលណាបាត់ខ្លួននៅពេលគេលើកទំនប់ត្រពាំងថ្មនឹងរួចរាល់ហើយឬក៏យ៉ាងណាបាត់នៅពេលលើកអាងត្រពាំងថ្មជិតហើយហើយជិតមានមិនទាន់ហើយស្រួលបូលទេវាដូចថានប់នៅតែថែមថយ ដែលថាទឹកហូរច្រើនទៅចេះតែដេកនៅធ្វើឬថារបស់អីវាលើកតុបទឹកទឹកវាដូចថាតំណប់វាថ្មីណានេះទឹកវាមកច្រើនទៅបាក់ទៅកពួកខ្ញុំពួកឯងនាំនេះទៅនៅតាមពលឺតំណប់ដើម្បីយកដីថែមតំណប់ដើម្បីកុំអុយបាក់កាលនោះអត់ទិនអីទេក្រោយពីនោះទៅចិត្តរួយហើយអស់ហើយនេះបានបាត់ចែកនេះអត់មានណានៅបាត់ពួកពេលវាមើលទៅវា ខ្លាំងពេកទៅវាមានណាហើយនៅទេនឹងតាណាទីណាណាទីណាទេដល់ពេលដឹងតាមរយៈគ្នាទៅក៏ខ្លះគេថាចេះថាចោះទៅវាបាត់រេងខ្លួនទៅថាគេត្រូវគេចាប់គេអីខ្ញុំដល់ឮគេថាគេចាប់អីអូនោះមិនបានទៅទាំងអស់តែគ្នាកូនចៅខ្លាចគេចាប់មេហើយចាប់កូនផងចែករត់ទាំងអស់តែគ្នាទៅ So you've just told us that you were afraid that when your leader was arrested, you would be next. Why did you fear that your leader was arrested? Okay, so going back now to the time before Tanyao was arrested, were you ever aware of Tanyao being in communication with Tawal? ແລະរឿងកងនេះព្រោះគាត់គិតនៅចន្លោះកងលោកតាវ៉ាល់ហ្នឹងឯងពួកគាត់ក្រុមបើនិយាយរួមគាត់នៅក្នុងចន្លោះចល័តតំបន់ហ្នឹងថានៅក្នុងលោកតាវ៉ាល់ហ្នឹងឯងពួកតាវ៉ាល់គាត់នេះគ្រប់គ្រងការដ្ឋានគ្រប់គ្រងចល័តរួមក្នុងតំបន់ហ្នឹងតាមដែលនៅខ្ញុំនៅជាមួយនៅក្នុងចល័តក្នុងតំបន់ហ្នឹងពួកតាញ៉ៅបើនិយាយរួមគាត់នៅក្នុងក្រុមតាញ៉ៅក្រុមតាវ៉ាល់ហ្នឹងតែម្ដង And you say that's based on your observation at the time. Can you give us the details of that observation that led you to this conclusion? ແຈ້ບາດນະຍັງຈັ່ງຍີຖ້າສັນຖານຖ້າບານປູກາຖືການງານໂນການຖານຄືອັດບານໂຕນາງກາວິການຖານເດໂນອ່າງປຽງຖມຄືປຶກຫຼັງໂຕຕະນົບປາຍອັດໂຕຕະນົບໂຕອ່າງປຽງຖມງຽດຄືໂມກແຫຼງວິນປຶກໂຕຖືວິຈະປະຈໍາດຽວນີ້ເດໂຕມີຄືມີມັນຄືດຽວນີ້ຂ້ອຍອ້າຍສັນຖານຖ້າກາໄດ້ບັດຫຼືກາໄດ້ຖືອີ່ໄດ້ຖ້າຄົບແຫຼກອ້າຍຈັບອารามໂຕພຽບກາໄດ້ຈິມັນສູ້ຫຼືກາພຽບກາໄດ້ໄໝ
ទៅដល់កន្លែងអាងទឹកថ្មគឺអត់មានបបាក់អីទេគឺម្នាក់ម្នាក់គឺទៅតែការងារអាងការងារធ្វើលើកដីលើកអីហ្នឹងតាមខ្ញុំតាំងគេឲ្យតែក្នុងអាងទឹកថ្មគឺមិនសូវមានការធ្វើប្រហែសទេថាការងារធ្វើការមិនសកម្មធ្វើការមិនល្អអីបបាក់ណា
So can I ask, did you continue working after Tanyao's disappearance? And if so, who replaced him as the big group chief? បើលោកនៅធ្វើការនៅទីនោះដដែលក្រោយពេលគេចាប់ខ្លួនតាញ៉ៅតើអ្នកណាជាអ្នកមកជំនួសតាញ៉ៅក្នុងឋានៈជាមេកងធំ? បាទ សូមជម្រាបថានៅពេលដែលតាញ៉ៅស្លាប់ពេលតាញ៉ាបាត់ខ្លួនទៅគឺខ្ញុំបានរត់ចេញពីនោះហើយអត់ដឹងតានេះណាគ្រប់គ្រងបន្តទេព្រោះខ្ញុំបាននិយាយពីដើមហើយថាពេលតាញ៉ាគេចាប់បាត់គឺខ្ញុំបានគឺចេញពីនោះហើយខ្ញុំទៅមូលដ្ឋានវិញខ្ញុំទៅផ្ទះវិញគឺទី1ដែលខ្ញុំទៅផ្ទះវិញគឺដោយសារខ្ញុំមិនស្រុកខ្ញុំឈឺខ្ញុំហើមមិនធ្វើការដូចថាវាអត់ពេញលេងទៅខ្ញុំនឹកឃើញទៅវាសភាពការវាមិនស្រួលទៅខ្ញុំក៏មានការកិច្ចឬក៏ដោះខ្លួនទៅនៅតាមសហករណ៍ដើម្បីជាបាល់ខ្លួនផងហើយដូចថាកិច្ចវាកន្លែងតំបន់នោះផងOkay, I think I just have one more question about the structure of the unit. Towards the end of your statement, you mentioned another person named Han. When you were asked who your group chief was, you answered that it was someone named Pan. Can you tell us who that person is? Pan is a person. Pan is a person. ធ្វើគេអ្នកមេក្រុមក្នុងក្រុមដូចថាគេជាមេក្រុមគេដឹកនាំធ្វើការ And how many people were in that group that you're talking about? តើមានមនុស្សប្រមាណអ្នកនៅក្នុងក្រុមដែលលោកទើបតែនិយាយអំបញ្ញមិញហ្នឹងក្នុងក្រុមបានគិតទៅតែ10នាក់ទេនៅក្នុងតំបន់នោះមានតែ10នាក់សប្ងៃមិនដឹងតែទីណៃណៃទេបែកបាក់គ្នារោគនេះនៅមិនដឹងតែបែកនេះណាវាយូរណាស់ហើយរោគខ្ញុំស្រួលស្រួលភ្លេចក្នុងក្រុងខ្លួនឯងទៀតអូខេសូមអរគុណលោក I'd like to turn now to the subject of arrest ឥឡូវនេះខ្ញុំនឹងនិយាយអំពីការចាប់ខ្លួននៅ And I'd like to start by asking you to clarify something that you said in your statement. អ្វីដែលលោកបានឆ្លើយនៅក្នុងចម្លើយរបស់លោក0027 9088 English 0028 9999 and French 0048 3959 And what you said was, if they wanted to arrest us, they started with a spy, and they asked about our parents or relatives' backgrounds, title, class, or official rank. So my question is, who were these spies, and how did you know about their existence? Thank you, Mr. President. This morning I objected to a similar question, reading a part of an excerpt and then asking for confirmation. That's not, I think, the way it's supposed to be done, at least not according to the Supreme Court chamber. The prosecution can ask questions if things are unclear or he hasn't testified anything, or discrepancies, for instance, but just reading and asking for clarification is basically the same thing as just reading an excerpt and asking for confirmation.So I object to this manner of question. Merci, Monsieur le Président. Je me permets d'intervenir. Merci, Monsieur le Président. Je me permets d'intervenir parce que c'est effectivement une question qui va être amenée à se poser pour les prochains témoins. J'ai compris et j'ai également lu attentivement les règles établies par la Cour suprême qui sont, comme l'a indiqué ce matin, des recommandations à la Chambre. Là, j'entends bien que Monsieur le coprocureur demande qui sont les espions, mais avant même de parler de ces espions-là, il n'a pas posé de questions ouvertes sur
sur les arrestations de façon générale. Ce n'est que si le témoin ne se souvenait pas de ce qu'il avait dit dans sa déposition qu'à ce moment-là, il faudrait lui lire. Mais il faudrait qu'on puisse avoir des témoignages qui soient spontanés de la part des témoins plutôt qu'effectivement une lecture d'un long paragraphe d'une déclaration et une petite question incidente sans que le témoin ait pu spontanément, encore une fois, déposer devant la Chambre. Ce sont les recommandations de la Cour suprême. Je rappelle que c'était ce que nous avions également indiqué en tout début de procès et qui était en lien avec le fait que nous nous opposions à la lecture antérieure par les témoins de leur déposition. Mais en tout état de cause, au moins lorsque les parties interrogent les témoins, ce serait bien de d'abord commencer par des questions ouvertes pour savoir ce que le témoin dit spontanément avant qu'on lui mette le mot dans la bouche de ce qu'il a dit, ce qu'il aurait dit auparavant dans sa déclaration. President, if I could just respond. First of all, what I was doing was not reading the witness's statement and asking him to confirm the contents. I was reading him a portion of what he's already said and then asking the first of several clarifying questions on the particular topic. I was essentially drawing his attention to a particular topic and to what he's already said. Your Honor will remember this morning when Defense Counsel for Nguyen-Chia was asking the civil party who he felt was responsible for the crimes. He took him to his, to a translation of his statement, and said, you previously said that King Sihanouk was the one who was responsible for the crimes against you. Why did you say that? He did not say, who do you think was responsible for the crimes against you? In my mind, that's not an objectionable way to proceed, because if he had said, who do you believe is responsible for the crimes against you, the witness would have probably started with his unit chief. He might have mentioned other people. 5 minutes later, we would have gotten to King Sihanouk, and he could proceed. I just don't think we have that kind of time in these proceedings. I understand that it's not permissible to ask for simple confirmation, and that's not what I'm doing. And just one more comment. I don't want the chamber to be confused about what happened before the Supreme Court chamber. Statements were put to witnesses before the Supreme Court chamber. These were witnesses who were proposed by the Nguyen-Chia defense. And witness SCW-5, for example, when he was being examined on the 6th of July, when he was being examined on the 6th of July by Defense Counsel for Nguyen-Chia, they questioned him in exactly the same way that I'm questioning this witness. And I can just read an example. And this was a witness proposed by the Nguyen-Chia defense, so it's not a cross-examination situation, it's their own witness. They said, you said in your statement to the investigators that at one point in time you collected about 20,000 weapons coming from Lon Nol soldiers, and that at one point in time you stored these weapons. You just acknowledged that you were a weapons collector. Where did you store these weapons? And why was it necessary that these weapons were stored? Summarizing a portion of a statement and then proceeding to ask for clarification, the witness answered. Nguyen-Chia's next question was, in your statement to the investigators, you said that you stored these weapons in a warehouse in a bamboo forest. Is that correct? That's just a request for simple confirmation. It was then used as the foundation for further clarification. So I think we need to be very clear about situations in which a portion of a statement is put and confirmation is sought versus the use of a statement to direct a witness's attention to something he's already said and to use that as a basis for further examination. That is the efficient way to proceed. There's a crucial difference between the witnesses that were asked questions in appeal and this witness and other witnesses in this case, so not in appeal, that all these witnesses read their statements
beforehand. They were given by Wesu a copy of their statement. And that is a practice, by the way, and we'll address that matter another time. That is a practice that was also prohibited by the Supreme Court Chamber. The Supreme Court Chamber explicitly instructed Wesu not to give any prior statements of the witnesses to the witnesses. In addition, I would like to say that just giving an example without first clarifying whether I asked the question already in general terms is not very helpful. More problematic is that this witness and all other witnesses have received their earlier statements, so there's a crucial difference. Monsieur le Président, merci de me donner la parole. Je ne voudrais pas interrompre indûment mon collègue du bureau des coprocureurs, mais il me semble qu'il s'agit là d'une question de principe et qui va revenir régulièrement. Donc autant que nous prenions le temps de vous éclairer sur ce qui s'est passé lors de l'audience devant la Chambre suprême et que vous puissiez vous prononcer en étant pleinement informé. La Cour suprême a rendu un mémo sur la conduite des audiences. Elle ne s'est pas prononcée sur des points d'appel qui ont été soulevés par la défense de Nunchia et de Kusampan sur l'utilisation des PV d'audition et sur la lecture des PV d'audition en amont des auditions devant la Chambre. Donc il s'agissait simplement d'un mémo. Donc il faut être quand même clair sur la nature juridique du document qui a été cité par nos confrères de la défense hier. Je souhaitais également me référer à votre décision, monsieur le juge Laverne. Vous avez éclairé hier sur ce que vous considériez être l'interprétation de ce document et vous nous avez engagé et intimé de ne pas utiliser la pratique générale de citer de façon répétée et extensive des extraits des PV d'audition. Donc je pense que nous devrions rester dans ce cadre-là. Vous nous avez intimé de ne pas utiliser la pratique générale de citer de manière extensive et répétée des extraits de PV d'audition, mais je vous intime aussi de conserver la pratique que nous avons depuis le début de cette audience et d'être quand même particulièrement prudent par rapport à ce qui vous est dit du côté de la défense. Encore une fois, la Chambre de la Cour suprême ne s'est pas prononcée sur les points d'appel. Elle a émis un mémo sur la conduite des audiences. Soyons très clairs sur ce qui s'est passé. J'ai moi-même utilisé des PV d'audition lors de cette audience pour confronter des témoins. Donc nous avons tous pu faire beaucoup plus que ce qui nous est dit du côté de la défense aujourd'hui.
បាទឥឡូវនឹងអង្គជំរះសូមជម្រាបជូនភិក្ខុថានៅក្នុងករណីនេះវាបញ្ហាដដែលហើយដូចជាការគ្រប់គ្រងសមនាការក៏ជួបនឹងបញ្ហាដែរព្រោះរឿងវាធំមិនមែនជារឿងតូចដែលងាយក្នុងការគ្រប់គ្រងទីប៉ុន្តែដើម្បីបានច្បាស់លាស់គឺសូមឲ្យភិក្ខុពពាន់គឺតាំងសំណួរបើកជាមុនសិនចំពោះស័ក្តិឬក៏ដើមម្ដងរອບនេះឬក៏គោដៅណាដែលខ្លួនសួរហើយក្នុងករណីខ្លួនចម្លើយតបរបស់មេរបស់គោដៅដែលបានសួរនោះហែងវាមានការខុសឬក៏ផ្ទុយគ្នាទៅនឹងកំណត់ហេតុដែលខ្លួនដែលគាត់បានប្រកាសសក្តិកម្មលើកមុននោះគឺទៅសំណួរបន្ទាប់មកទៀតអាចលើកយកដកស្រង់នៅកំណត់ហេតុដែលគាត់ឆ្លើយពីមុនផ្ដល់សក្តិកម្មពីមុនមកផ្គូផ្គងជាមួយនឹងចម្លើយរបស់គាត់ដែលគាត់បានឆ្លើយចុងក្រោយដើម្បីបញ្ជាក់អានេះគឺការច្បាស់លាស់ជាងទី2គឺយើងគាត់សម្គាល់ឃើញថាបញ្ហាមួយទៀតដែលប្រឈមនឹងការបញ្ហានោះប្រសិនបើអាននៅកំណត់ហេតុស្ដាប់ចម្លើយដែលពីមានពីមុនមកតែម្ដងនោះវានឹងអាចមានបញ្ហាវាបរហៈប្រហែលគ្នាឬក៏វាខិតចិត្តគ្នាទៅនឹងសំណួរដឹកមុខសំណួរនាំមុខហើយដូច្នេះយល់ទេឥឡូវហ្នឹងសូមសំណួររៀបចំសំណួរឡើងវិញគឺសូមឲ្យរៀបចំសំណួរបើកហើយប្រសិនបើមានបញ្ហាផ្ទុយគ្នាដើម្បីចង់បទួច្បាស់លាស់នោះគឺអាចសួរបញ្ជាក់ដោយដកស្រង់គូផ្គងជាមួយនឹងចម្លើយដែលបានឆ្លើយនៅក្នុងកំណត់ហេតុមុនThank you, Mr. President. Mr. Witness, can you tell us? Je ne sais pas, c'est peut-être une question d'interprétation, mais j'ai entendu qu'il était fait référence à des citations de déclarations faites ultérieurement. Il me semble qu'en réalité, il fait référence à des déclarations antérieures à la déposition du témoin, évidemment. Donc ce qui est recommandé, c'est de poser des questions ouvertes avant de se référer aux déclarations faites antérieurement par le témoin. Thank you, Judge Laverne, and thank you, Mr. President. Mr. Witness, can you tell us whether you and the other workers at the work site were monitored in any way? No, in the work site, we were monitored in any way. We were monitored in any way. គេដឹងថាយើងបើសិនតែយើងជីកយើងធ្វើសកម្មការងាររួចក្នុងម្នាក់2ម៉ែត្រគីបឬ3ម៉ែត្រគីបគេមើលយើងបើថាយើងធ្វើទៅមិនរួចគេធ្វើរួចអានោះគេចេះថាយើងធ្វើក្នុងលក្ខណៈមិនយកចិត្តដាក់ធ្វើក្នុងអ្វីដែលយើងថាធ្វើទៅមិនយកចិត្តដាក់ដូចថាមិនអស់កម្លាំងដាក់2ម៉ែត្រគីបទៅអត់រួចផាត់នោះគេរួចដូច្នេះអាមិនរួចនឹងអារួចនេះវាពិបាកដូច្នេះគេមើលយើងថារិលពេលរិលមងដូច្នេះសកម្មភាពដែលគេធ្វើគេតាមយើងតាមរយៈបណ្ដាញរបស់ក្នុងក្រមរបស់គេក្នុងមកថាក្នុងក្រមចល័តវាមានបណ្ដាញគេដូច្នេះបណ្ដាញរបស់គេគេអត់ដឹងប្រាប់ថាអ្នកណាទេគេអត់ប្រាប់ទេក្នុងក្រមខ្ញុំដូចគ្នាដឹងទីពីណាគេបណ្ដាញទេកំតេបើធ្វើការល្អមិនល្អគេវាយតម្លៃនៅលើពេលដែលប្រជុំទីទានគ្នាថាក្រុមនោះធ្វើការអត់សកម្មក្រុមនោះធ្វើការសកម្មអីទៅវាអោយតម្លៃទៅលើអាការងារធ្វើរួចមិនរួចនេះបានគេបានដឹងថាអ្នករួចគឺអ្នកធ្វើការល្អធ្វើការសកម្មអានេះដែលមិនរួចគឺអ្នកធ្វើការមិនយកចិត្តទុកដាក់ដូច្នេះទីទានគ្នានៅពេលធ្វើជីកទំនប់ឬក៏ធ្វើអីក៏ដោយគឺសិតតែមានការតាមដានសកម្មភាពនៅពេលដែលបំពេញការងារអត់មានដាក់ចូលបានទេ And were you ever aware of any members of your group being arrested? ដឹងថាមានសមាជិកណាមួយនៅក្នុងក្រុមឬក៏នៅក្នុងកងរបស់លោកត្រូវបានគេចាប់ខ្លួនដែរឬទេ
បាទខ្ញុំនិយាយទៅវាចូលតែទៅវាយូរទៅវាភ្លេចវាចាប់ចាប់ក៏តែខ្ញុំមិនអាចនិយាយបានទេព្រោះការចាប់នោះខ្ញុំភ្លេចតាំងឈ្មោះមនុស្សភ្លេចតាំងមនុស្សព្រោះមនុស្សវាផ្សេងគ្នាអានេះខ្ញុំមិនអាចនិយាយបាន Without asking about the names in particular, do you remember any particular occasion on which you saw someone being arrested? ពេលវេលាឬក៏ក្នុងកលៈទេសៈអ្វីដែលមានមនុស្សណាម្នាក់ត្រូវបានគេចាប់ខ្លួនដែរទេបាទឥឡូវចេះក្នុងពេលការងារសម្រុកឬក៏ដាក់ផែនការនៅពេលសម្រេចផែនការណាមួយដូចជាធ្វើតំណប់សម្រេចផែនការតំណប់ 3 ថ្ងៃឲ្យរួចឬក៏ 2 ថ្ងៃរួចពេលនោះឯងដែលមានសកម្មភាពកើតឡើងគេអាចធ្វើអុយបុគ្គលនោះចេញលិចឡើងដើម្បីងាយស្រួលក្នុងការតាមដានងាយស្រួលក្នុងការចាប់បើសិនជាចង់ចាប់មនុស្សស្រួលដាក់ផែនការរៀងខ្លាំងទៅអ្នកមិនសូវសកម្មគេអាចដឹងថាអ្នកនោះឯងដែលមិនពេញចិត្តដែលមិនដូចថាធ្វើការមិន Do you recall whether any members of your group of 10 people or your larger group of 30 people were arrested? នៅដែលខ្ញុំដាប់ប្រមាណទេព្រោះគេចាប់មានគេចាប់ក៏តែខ្ញុំភ្លេចសងៃភ្លេចឈ្មោះហើយភ្លេចតាំងរូបភ្លេចតាំងឈ្មោះវាស្មៃមិនឃើញទេព្រោះវានៅក្នុងស្មៃក៏នៅវាមិនសូវចាប់អារម្មណ៍នឹងនេះទេវាស្ទើរតែជិតស្និទ្ធគ្នាណាស់បានទៅរួច ពុំមាន 17 មេសាវាមាន Mr. President, with the chamber's leave, I would like to put a portion of this witness's previous statement to him in which he describes witnessing the arrest of 3 people. លោកត្រូវតែតាំងសម្រួលបើកជាមុនឬក៏សួរគាត់ពីការចងចាំនៅអង្គហេតុព្រឹត្តិហេតុណាមួយដែលលោកមានបំណងសួរជាមុនសិនហើយមុននឹងដកស្រង់យកចម្លើយពីមុនមកសួរបញ្ជាក់នោះ Mr. President, that's what I had been trying to do, given that the witness has, in his statement, described a situation in which he personally witnessed the arrest of 3 people, and given that he is now saying that he doesn't remember that. Those were the open questions. I believe there's now a contradiction between his testimony in court and his prior statement, but I'd like to put his prior statement to him to see if it refreshes his Thank you, Mr. President. Mr. Witness, I'm going to read a
brief part of one of your previous statements, and for counsel's reference, the Khmer version is page 0027-9088, English is 0028-9999, and French is 0048-3959. Sir, this is what your statement says. In one evening, I saw the Khmer Rouge arrested three members from my group. I did not know what their faults were. They were hardworking workers. Since they were 17 April people, I do not recall their names now. They made the arrest secretly, and then they trucked the victims away. The victims were secretly arrested and trucked away because my group was in the sector mobile unit. An arrest of a member of the sector mobile unit was made in secret. Does hearing that refresh your recollection about witnessing this event or not? ก็เคยอยู่ลานมันแม่นบาดสมมุติដល់ពេលគេចាប់ឬទៅខ្ញុំក៏មិនដឹងដែរនៅពេលដែលគេចាប់ដល់ពេលចេញមកគេស្គាល់តែគេចាប់រឿងអីគេថាឡានគេមករឿងអីគេថាគេចាប់មនុស្សឡានដាក់វិក្រយរោងគេថាចាប់មនុស្សມັນហើយក៏មិនសួរថាចាប់អ្នកណានេណាទេគេថាគេចាប់ប្រហែលអ្នកថាចាប់3នាក់ដល់ពេលគេដាក់ឡានគេទៅបាត់ទៅក៏ខ្ញុំក៏មិនបានសួរថា រឿងយើងមិនខ្ញុំមិនដឹងទេក៏មនុស្សនោះជាមនុស្សរីកថាការងារអីធ្វើល្អណាស់មិនសូវដែលមានសៅមមមិនសូវដែលមានអីក៏មិនដឹងថាមាននានាការយ៉ាងម៉េចវាមានពាក្យពិនយ៉ាងណាបានគេត្រូវគេចាប់វាដូចជាឆ្ងល់តាំងខ្ញុំតាំងគេនេះឃើញវាដូចថាអ្វីដែលគេចាប់នេះគួរឲ្យខ្លាចគួរឲ្យតក់ស្លុតរបស់គេចាប់ដោយមិនដឹងថាមូលហេតុម៉េចបើនិយាយទេ ការដែលនិយាយនេះខ្ញុំដូចថាអ្វីដែលនេះវាផ្លេចបាទអរគុណដល់ពេលសម្រាប់ហើយអំពីប្រកាសសម្រាប់ចាប់ពេលនេះតទៅរហូតដល់ម៉ោង 3សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចសម្រាប់ការសម្រាប់ការមន្ត្រីរដ្ឋបាលសាលាការរួមរស់ផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់តាក់សៃនិងអ្នកជំនាញដល់តាក់សៃរូបនេះនៅក្នុងឡុងពេលជួបសម្រាប់នឹងអញ្ជើញគាត់ចូលមកកាន់កន្លែងផ្ដល់សេវាកម្មនៅក្នុងបន្ទប់ធនធានមកការនេះនៅ